អូខេសូមស្វាគមន៍មកកាន់មេរៀន Spring Boot ជីវិតធននៅក្នុងមេរៀននេះគឺនឹងស្វែងយល់តទៅជាមួយនឹង Spring Framework បន្តិចអូខេនៅក្នុងមេរៀននេះខ្ញុំមាន content 4ដើម្បីចែកលែងអ្នកទាំងអស់គ្នាទី1យើងស្វែងយល់ពី standard ទាំង3របស់ភាសា Java ទី2តើអ្វីជា Spring ហើយចំណុចទី3តើហេតុអ្វីបានយើងគួរតែរៀន Spring ហើយចំណុចទី4យើងនិយាយអំពី Framework សំខាន់ខាងរបស់ភាសាដែលពេញនិយមនៅក្នុងសម័យនេះអូខេយើងចូលទៅចំណុចទី1 Java Standard Edition ដូចដែលអ្នកទាំងអស់គ្នាបានដឹងថានៅក្នុងភាសា Java គឺមាន Standard Edition 3ផ្សេងគ្នា Java SE វាចេញមកពីពាក្យ Standard Edition Java EE វាចេញមកពីពាក្យ Enterprise Edition ហើយ Java Me វាចេញមកពីពាក្យ Micro Editionចំណុចនៅ edition ទាំង3ហ្នឹងគឺក៏វាត្រូវបាន apply យកមកប្រើប្រាស់ផ្សេងផ្សេងពីគ្នាដែរតោះ Java Java Standard Edition នេះវាជា edition មួយដែលយើងបានរៀនរួចទៅហើយជាពិសេសរៀននៅតាមសាលារៀននៅតាមសកលផ្សេងផ្សេងនោះគឺយើងបានរៀនរួចមកហើយហើយ Java Standard Edition នេះគឺយើងយកមកប្រើប្រាស់សម្រាប់ build នៅ desktop application អញ្ចឹងពពួក desktop application ដែល build ជាមួយ Java នេះខ្ញុំគិតថាសម័យឥឡូវគឺវាមិន popular វាមិនសូវពេញនិយមហើយក៏វាមិនសូវមានក្រុមហ៊ុនច្រើនយកវាមក develop ដែរពីព្រោះអីដោយសារតែ interface ដែលសាខា develop អីគឺវាចាញ់ជាមួយនឹងភាសា C# C# ហើយមិនក៏ C# វាល្អជាងដោយសារ C# វាគឺជាភាសាបេះរបស់ Windows រួចហើយអញ្ចឹងភាសាបេះរបស់ Windows សម្រាប់ desktop application C# គឺវាល្អជាងហើយចុះខ្ញុំគិតថាអានេះក៏មានដែរមានក្រុមហ៊ុនមួយចំនួនគាត់ប្រើដែរប៉ុន្តែទីផ្សារការងារគឺមិនសូវជាមានតតែសោះអូខេសម្រាប់ edition EE នេះគឺពពុះ enterprise edition នេះគឺយើងត្រូវបានគេយកមកប្រើប្រាស់ក្នុងគោលបំណង develop website ឬក៏ develop ជា core system develop ទៅជា enterprise system អីធំធំអញ្ចឹង enterprise edition នេះមានការប្រើប្រាស់ច្រើនមានការពេញនិយមច្រើនទាំងនៅក្នុងស្រុកទាំងនៅខាងក្រៅគឺគេប្រើប្រាស់ច្រើនដែរហើយអ្វីដែលល្អគឺវាត្រូវបានគេ develop គេវាត្រូវបានគេ update វាត្រូវបានមានការកែសម្រួលច្រើនពីមួយឆ្នាំទៅឆ្នាំគឺJava EE នេះគឺមានការប្រើប្រាស់ច្រើនហើយក្នុងនោះ Spring ក៏យក Java EE នេះមកធ្វើបង្កើតជា framework មួយដែលមានការ popular និងការប្រើប្រាស់ច្រើនដែរសម្រាប់ micro edition នេះគឺជា edition មួយដែលយើងប្រើប្រាស់វាក្នុងគោលបំណងសរសេរដូចជា app ដូចជា android អញ្ចឹង android ភាសា java ដែរវាចេញជាភាសា java ប៉ុន្តែគាត់តែ java យើងសេរក្នុងគោលបំណងបង្កើត app អញ្ចឹងចំពោះ edition ដែលតាពីទេដែលមាន popular ច្រើនអ្នកចំពោះអ្នកចង់រៀនភាសា java គឺអ្នកទាំងអស់គ្នាត្រូវរៀនភាសា java ee ហើយនិងភាសា micro edition អញ្ចឹងទីផ្សារឱកាសការងារអ្នកទាំងអស់គ្នានឹងទទួលបានច្រើនអូខេចំណុចទី2វានិយាយយើងនិយាយតាក់ទងជាមួយនឹង Spring ជាទូទៅ Spring វាគឺជា Enterprise Java Framework មួយអូខេ Enterprise Java Framework គឺជា framework មួយដ៏ធំរបស់ Java ដែលយើងយកវាមកសរសេរសម្រាប់ធ្វើជា system ធំធំហើយជាទូទៅវា design សម្រាប់ធ្វើជាពពួក website ឬក៏គឺពពួក system ផ្សេងផ្សេងហើយវាងាយស្រួលក្នុងការឲ្យ developer ជាច្រើនហ្នឹងធ្វើការប្រើប្រាស់វាហើយជាទូទៅ Spring វា integrate ជាមួយនឹងវាមាន component វាមានអីច្រើនដែលឡូយើងប្រើប្រាស់មកវាងាយស្រួលច្រើនហើយវានិយាយទៅវាល្អជាង framework ដទៃទៀតបើយើង compare ទៅក្នុងចំណុចដែលវាមានអញ្ចឹងយើងអាចចូលមកមើលនៅក្នុង website របស់វាបានវាមាន main core របស់វាជាច្រើនដែលយើងអាចសឹងតែគ្រប់ទាំងអស់ហើយចំណុចទាំងអស់ដែលយើងអាចយកមកប្រើប្រាស់បានហើយវា support វាអីអញ្ចឹងវាស្រួលតាមយើងហើយក្នុងនោះក៏យើងអាចចង់មើលវត្ថុ Spring Boot យើងអាចចូលមកមើលនៅក្នុង document របស់វាមើលស្វែងយល់ថាចេញពីណាទៅណាគឺវាមានច្រើនយើងគុំគឺវាមានច្រើនអូខេអញ្ចឹងវាសឹងតែគ្រប់អស់ហើយសឹងតែគ្រប់នៅអ្វីដែលយើងចង់បានយើងគ្រាន់តែយកមកប្រើគឺវាជាការស្ដាប់ហើយយើងតទៅទៀតយើងនិយាយតាក់ទងជាមួយនឹងទីផ្សារឬក៏ឱកាសការងារជាទូទៅអ្នកទាំងអស់គ្នារៀនភាសាមួយមួយនៅក្នុង programming អ្នកទាំងអស់គ្នាតែងតែដឹងថាយើងរៀនក្នុងគោលបំណងអីរៀន PHP ក្នុងគោលបំណង develop website
រៀនភាសា C# ក្នុងគោលបំណងធ្វើជា Desktop Application ASP.NET ក្នុងគោលបំណងធ្វើជា Website រៀន Spring ក៏ដូចគ្នាក្នុងគោលបំណងធ្វើ Website និងគោលបំណងធ្វើ System ធំធំអញ្ចឹងតើ System ធំធំដែលឬក៏ Website ហ្នឹងតើក្រុមហ៊ុនណាដែលគាត់ជាអ្នកជ្រើសរើសយកមកប្រើនេះអ្នកខ្ញុំឃើញអត់មានក្រុមហ៊ុនធំធំជាច្រើននៅក្នុង Website ដែលខ្ញុំលីកមកនេះគឺសិតតែជាក្រុមហ៊ុនដែលគាត់ប្រើជាមួយនឹង Spring Framework របស់យើងហើយប៉ុន្តែមិនមែនមានតែប៉ុណ្្នឹងទេខ្ញុំគាត់តែលីកជា sample ឲ្យអ្នកទាំងអស់គ្នាមើលហើយជាទូទៅនៅក្នុងហ្នឹងយើងអាចឃើញថា system របស់គាត់ហ្នឹងប្រើមិនមែនមានតែ core system ទេគាត់យក Spring មកធ្វើ core system គាត់យក Spring ហ្នឹងមកធ្វើជា website គាត់យក Spring មកធ្វើជា web service និយាយរួមគាត់យកមកធ្វើទាំងអស់អញ្ចឹងបើយើងនិយាយពីឱកាសការងារនៅក្នុងក្រុមហ៊ុនធំធំហ្នឹងគឺយើងមានឱកាសច្រើនអ្នកទាំងអស់គ្នាអាចកំភាឃើញថាអ្នកចេះ PHP ច្រើនអ្នកចេះ Spring គឺតិចអញ្ចឹងបើអ្នកទាំងអស់គ្នាចេះអាហ្នឹងយើងមិនមែនទៅកាន់ project ទូទៅទេយើងក៏មិនមែនមាន position ទូទៅដែរយើងទៅកាន់ core system របស់គេយល់ពី business របស់គេអញ្ចឹង value របស់យើងគឺកាន់តែច្រើនកាន់តែមានតម្លៃតែបើអ្នកទាំងអស់គ្នាគាត់ថាចង់ develop website ធម្មតាទេរៀន PHP Laravel okay that's fine okay និយាយពី framework សំខាន់សំខាន់ទាំង3ដែលមាន popular ច្រើននៅក្នុងពេលបច្ចុប្បន្ននេះយើងមាន Java ភាសា Java បើនិយាយពីភាសា Java យកមកធ្វើ web គឺមាន Spring Framework ហើយបើនិយាយពី C# Sharp យកមកធ្វើ web វាមាន ASP.NET បើនិយាយពី PHP មាន Laravel អញ្ចឹងយើងគិតមកថា framework ទាំង3ដែលខ្ញុំលីសមកនេះក្នុងចំណោម framework ហ្នឹង framework មួយណាដែលល្អអូខេដូចខ្ញុំនិយាយអញ្ចឹងភាសានេះគឺជាភាសាភាសាដែលគេយកមក build web អញ្ចឹងវាល្អសម្រាប់ការធ្វើ website លឿនអស់តម្លៃតិចអូខេអញ្ចឹងអ្នកដែលចង់រៀនធ្វើ website ឲ្យក្រុមហ៊ុនតូចៗល្មមៗអូខេរៀនភាសាពីរនេះប៉ុន្តែបើអ្នកទាំងអស់គ្នាចង់បានឱកាសការងារកាន់តែល្អធ្វើការនៅក្នុងក្រុមហ៊ុនកាន់តែធំមាន value កាន់តែខ្ពស់រៀនភាសាពីរនេះអត់ចេះខុសទេរៀនទៅរៀនមួយក្នុងចំណោម3ហ្នឹងក៏ល្អចេះ2ក្នុងចំណោម3ហ្នឹងកាន់តែល្អបើចេះទាំង3ក្នុងចំណោម3ហ្នឹងគឺកាន់តែល្អអត់ចេះខុសទេភាសា2នេះអូខេអញ្ចឹងនេះគឺអន្តរជាតិបទពិសោធន៍ដែលខ្ញុំស្វែងយល់ឃើញនៅក្នុងទីផ្សារស្រុកខ្មែរហើយនៅអ្វីដែលយើងកំពុងតែស្វែងរកទេអូខេអញ្ចឹងខ្ញុំចែកម្លែកបានប៉ុណ្ណឹងអរគុណចំពោះការតាមដានជួយ Subscribe នៅក្នុង YouTube Channel ហងជួបគ្នានៅក្នុងមេរៀនបន្តទៀត